រាសីមនុស្សដែលកើតចំឆ្នាំឆ្លូវនៅក្នុងឆ្នាំ2026អញ្ចឹងឆ្នាំឆ្លូវបើសិនជាគាត់ប៉ះចំធាតុទឹកផងនោះ1973ឬក៏1972គឺជាឆ្នាំឆុងខ្លាំងណាស់ជាមួយនឹងឆ្នាំមមីហើយបើយើងយករូបមមែដែលកាត់ឆុងទៀតនោះយើងកាន់តែជួបរឿងសោយអញ្ចឹងបងប្អូនដែលកើតចំឆ្នាំឆ្លូវគួរតែប្រុងប្រយ័ត្នសូមកុំយកឆ្នាំមមែទៅកាត់ឆុងខ្លួនឯងអាចនឹងថាយកមមែទៅនឹងនាំផលវិបាកឲ្យកាន់តែច្រើនចូលក្នុងជីវិតយើងអញ្ចឹងខ្ញុំបាទសូមជម្រាបជូនបងប្អូនត្រង់បែបហ្នឹងបងប្អូនគួរតែពិភាក្សាជាមួយចិនសែឬក៏ខ្ញុំបាទផ្ទាល់តែម្ដងដើម្បីជួយកែឆុងជីវិតបងប្អូនដែលកើតចំឆ្នាំឆ្លូវហ្នឹងឲ្យជួបនៅរឿងល្អមកវិញអញ្ចឹងខ្ញុំសូមជំរាបប្រាប់ថាមនុស្សកើតឆ្នាំឆ្លូវគួរតែប្រុងប្រយ័ត្នឲ្យមែនតែននៅក្នុងឆ្នាំ2026ឆ្នាំមមីធាតុភ្លើងធាតុព្រះអាទិត្យចូលមកដល់ហ្នឹងអញ្ចឹងបងប្អូនចង់ដឹងដែរទេអំពីមនុស្សដែលកើតចំឆ្នាំឆ្លូវជួបនៅបញ្ហាអីខ្លះសំណាងល្អអីខ្លះហើយគួរតែប្រុងប្រយ័ត្នអំពីរឿងអីខ្លះបងប្អូនកុំភ្លេចតាមដានវីដេអូមួយនេះរហូតដល់ចប់អញ្ចឹងខ្ញុំសូមជំរាបប្រាប់ថាអំពីមនុស្សដែលកើតចំឆ្នាំឆ្លូវរឿងរ៉ាវជាច្រើននៅក្នុងឆ្នាំ2026គាត់នឹងជួបប្រទះទៅលើរឿងសោយជាច្រើនរឿងហេងអញ្ចឹងមានន័យថារឿងសោយអាចកើនឡើងចូលចន្លោះ70%ទៅហើយរឿងហេងអាចថាត្រឹម30%អីទេហើយបើសិនជាគាត់ជាមនុស្សដែលធាតុទឹកទៀតនោះគឺអាចនឹងសោយច្រើនជាង70%អាចឡើងទៅដល់90ឯសំណាងត្រឹមតែ10ហើយបើសិនជាតួរិស័យខ្លួនគាត់កើតចំញ៉ាំឆ្លូវហ្នឹងគាត់មានជូតទៀតគាត់មានឆ្លូវក្នុងខែថ្ងៃរបស់គាត់ទៀតនឹងហើយត្រៀមខ្លួនពីនេះហើយទៅអញ្ចឹងបងប្អូនគួរតែប្រកាហើយគួរតែប្រុងប្រយ័ត្នខ្ញុំជំរាបចេញពីដួងចិត្តរបស់ខ្ញុំទៅបងប្អូនបានស្ដាប់ហើយក៏ពិចារណាកុំចេះតែកាត់ឆុងខ្លួនឯងហើយកុំចេះតែជឿអ្នកលក់អំពីរឿងរ៉ាវកាត់ឆុងអញ្ចឹងបើសិនជាបងប្អូនដែលមានតួរិស័យឆ្នាំឆ្លូវមិនខុសពីឆ្នាំជូតប្រហែលទេអញ្ចឹងគួរតែប្រយ័ត្នប្រយែងអំពីទស្សនវិជ្ជាទូទៅនៅក្នុងការងាររបស់យើងនៅក្នុងឆ្នាំ2026យើងនឹងជួបបញ្ហារៀងស្ទះខកចិត្តនៅក្នុងក្រុមការងារនិងការងារយើងចេះតែផ្លាស់ប្ដូរអត់ឈប់ឈរមនុស្សនៅក្នុងក្រុមការងារទោះជាយើងធ្វើល្អជួយគេយ៉ាងម៉េចក៏ដោយចេញពីកម្លាំងកាយចិត្តយ៉ាងណាក៏ដោយក៏គេអត់បានមើលឃើញនៅលទ្ធផលល្អរបស់យើងដែរគេតែងតែនិន្ទ្រានិងគេតែងតែចាប់កំហុសយើងពេលដែលយើងធ្វើអ្វីមួយអញ្ចឹងធ្វើឲ្យបងប្អូនដែលកើតចំឆ្នាំឆ្លូវគឺមានបញ្ហាផ្លូវចិត្តអំពីការធ្វើការងារនឹងតែម្ដងចង់តែឈប់ធ្វើការចង់តែរកស៊ីខ្លួនឯងនៅទៅផ្ទះប៉ុន្តែបើសិនជាបងប្អូនគិតថាចង់រកស៊ីខ្លួនឯងក៏បញ្ហាមុខរបរបងប្អូនក៏រាំងស្ទះដែរអញ្ចឹងបងប្អូនសូម្បីតែរឿងការងារស្ទះហើយបើបងប្អូនបកទៅរកស៊ីទៀតនោះកាន់តែដុនដាបអញ្ចឹងបងប្អូនពេលដែលមានបញ្ហាក្នុងការងារនៅក្នុងឆ្នាំ2026បងប្អូនគួរតែរៀនរងាប់ចិត្តឲ្យស្ងៀមស្ងាត់សុខចិត្តចាញ់គេទៅបើសិនជាមិនចង់បាត់បង់ការងារអញ្ចឹងការងារបងប្អូនអាចថានៅតែថិតថេរក៏ប៉ុន្តែថាយើងរៀងពិបាកផ្លូវចិត្តផ្លូវកាយបន្តិចបន្តួចអញ្ចឹងអាចថាយើងរៀបចំរបស់កាត់ឆុងកន្លះទៅដើម្បីថាឲ្យយើងទទួលបានរឿងហេងមកវិញឲ្យយើងទទួលបានរឿងលៀបមកវិញអញ្ចឹងក៏ត្រូវធ្វើឲ្យយើងហេងមកវិញមកកម្រិតដែរហើយជាពិសេសគឺកុំបង្កើតចំនួនក្នុងក្រុមការងារមិនថាជាមួយមិត្តភ័ក្តិការងារមិនថាយើងស្គាល់គ្នាស្និទ្ធមិនស្និទ្ធទេគឺហាមដាច់ខាតតែម្ដងមួយឆ្នាំពេញហ្នឹងគឺយើងត្រូវតែតមសម្ដីហើយអំពីរឿងហៅមុខរបស់រស៊ីវិញគឺមើលឃើញថាយើងជួបមនុស្សបោកប្រាស់តែម្ដងមិនថារឿងយើងរស៊ីទេបើសិនជាអ្នកចងការប្រាក់ផងនោះត្រៀមតែខ្សែធនទៅហើយចាំតែគេបោកទៅអញ្ចឹងមានថាខ្ចីលុយយើងគេអត់សងយើងទេសន្យាខ្យល់សន្យាហើយសន្យាទៀតអញ្ចឹងយើងនឹងជួបបញ្ហានិងវិបត្តិផ្លូវចិត្តជាច្រើននៅក្នុងការរស៊ីយើងជាពិសេសអ្នករស៊ីចងការប្រាក់ហើយសម្រាប់អ្នកលក់ដូរមុខរបរតូចធំដូចជាអ្នកបោះដុំអីហ្នឹងគឺអាចនឹងថាជួបបញ្ហាច្រើនដែរគឺមានគេមកចាប់ពាក់គេអត់សងលុយចឹងទៅឬក៏ដាច់ម៉ួយគេរត់រោអ្នកថ្មីចឹងទៅអាចនឹងថាវ៉ាន់យើងគេនិយាយថាអត់ល្អឬក៏មិនពេញចិត្តនៅក្នុងការយើងលក់ដូរហើយមើលទៅវាដូចជាម៉ូបាំងដូចជាមានអីបាំងមុខយើងអាចសម័យថាដូចជាមានអាណាធ្វើអំពើយើងអីចឹងទៅអញ្ចឹងនៅក្នុងរឿងបែបហ្នឹងបងប្អូនដែលជួបប្រទះក្នុងការរកស៊ីបងប្អូនគួរតែរៀបចំហុងស៊ុយហើយជាពិសេសបើអាចបងប្អូនធៀមអំបិលធៀមគេហៅថាត្បូង5ធាតុដើម្បីបាចមុខកន្លែងធ្វើការរកស៊ីយើងដើម្បីប្រសាបរឿងស៊ុយហ្នឹង
ឬក៏យើងលាងសូរចេញឬក៏យើងកាត់ឆុងចេញអញ្ចឹងនៅក្នុងហ្នឹងក៏អាចថាយើងហេងមកវិញបានត្រឹមចន្លោះ 30% ដែរកុំឲ្យយើងសូយពេកយើងគាត់កាត់ខ្លះទៅដើម្បីយើងហេងវិញអញ្ចឹងក៏ត្រូវយើងរកស៊ីយើងមានម៉ូយមកវិញដែរអញ្ចឹងបើនិយាយអំពីរឿងរ៉ាវរកស៊ីវិញគឺបែបនឹងឯងក៏ប៉ុន្តែបើសិនជាយើងនិយាយអំពីរឿងរ៉ាវទស្សនវិជ្ជាទូទៅនៅក្នុងក្រុមគ្រួសារគឺការរស់នៅក្នុងក្រុមគ្រួសារមានការលកម្មកុសច្រើនអត់សុខស្រួលទេអញថាមានមាត់មានធំនៅក្នុងគ្រួសារបើយើងរស់នៅជុំគ្នាជាមួយសាច់ថ្លៃបងអូនថ្លៃបងថ្លៃទៀតនោះឬក៏ជុំវិញខ្លួនស្ទើរបងប្អូនយើងត្រៀមតែបេះធុងទៅអញ្ចឹងសេចក្តីលំបាកទាំងអស់នោះនឹងរត់មករកបងប្អូនដែលការចំឆ្នាំឆ្លូវនឹងជាពិសេសគឺឆ្លូវធាតុទឹកចឹងបងប្អូនបើសិនជាដឹងខ្លួនឯងកាត់ធាតុអីទេអាចឆែកមើលបានជាមួយខ្ញុំបាទឆាតមកខ្ញុំផ្ទាល់តាម Telegram ក៏បានដែរឲ្យបងប្អូនបានឆ្លាស់ចិត្តហើយអាចនឹងថារោគេហៅថាធ្វើម៉េចដោះស្រាយអំពីបញ្ហាឆុងហ្នឹងហើយអំពីរឿងរ៉ាវស្នេហារឿងស្នេហាឃើញថាបងប្អូនគួរតែប្រយ័ត្នបើសិនជាបងប្អូនមានប្តីជាប្រពន្ធឬក៏មានសង្សារដៃគូខ្លួនហើយអាចនឹងថាបែកបាក់គ្នាលែងគ្នាហើយឬក៏យើងជួបគ្នាខ្លាំងមែនតែនហ្មងក្នុងឆ្នាំ2026ហ្នឹងជាពិសេសនោះអ្នកដែលបែកបាក់ងាយស្រួលគឺដៃគូសង្សារចឹងនឹងមានការបែកបាក់ប្រត់ប្រាស់គ្នាហើយប្តីប្រពន្ធនឹងមានចំនួនតឹងអាស្រ័យកគ្នាយូរអង្វែងបើសិនជាមានចំនួនកើតឡើងហើយពេលដែលរិស័យដាក់នេះគឺយើងធ្វើអីក៏គេមិនពេញចិត្តដែរនៅក្នុងដៃគូស្នេហាបើអ្នកនៅ single ផងជាមនុស្សស្រីជាមនុស្សប្រុសអាចថាជួបតែមនុស្សបោកប្រាស់ហើយបើជាមនុស្សស្រីអ្នកចូលមកស្រឡាញ់សុទ្ធតែជាមនុស្សដែរស្រឡាញ់បានតែមុនដំបូងស្រឡាញ់បានតែខ្លួនប្រាណបានខ្លួនប្រាណហើយក៏រត់ចោលជាងធ្វើឲ្យយើងនេះជាមនុស្សដែលរឹងមាំវាកាត់ជាមនុស្សទុនជ្រាយវិញពេលដែលយើងជួបរឿងច្រើនពេកក្នុងឆ្នាំ2026ជាងកត្តាដែលបងប្អូនអាចជៀសវាងបានគឺរក្សាផ្លូវចិត្តហើយមុននឹងជិះរកដៃគូស្នេហាសម្រាប់អ្នកនៅ single គួរតែពិចារណានិងពិនិត្យឲ្យមែនតែនបើយើងយកឆ្នាំជូតវាល្អជាមួយយើងក៏ប៉ុន្តែជូតនឹងក៏ឆុងជាមួយមមីដែរអាចថារស់នៅជាមួយគ្នាមានក្តីសុខទេនៅក្នុងឆ្នាំ2026ហើយសម្រាប់អំពីរឿងរ៉ាវសុខភាពវិញសុខភាពមើលឃើញថាអ្នកដែលកើតចំឆ្នាំឆ្លូវមានអាការៈឈឺស្កាត់ច្រើនចឹងបងប្អូនដែលកើតឆ្នាំឆ្លូវគួរតែប្រុងប្រយ័ត្នអំពីសុខភាពទៅកុំញ៉ាំគ្រឿងស្រវឹងច្រើនពេកគួរតែហាត់ប្រាណគួរតែរៀនញ៉ាំរបស់របរដែលមានជីវជាតិជំនួយដល់សុខភាពដើម្បីធ្វើឲ្យយើងសុខភាពល្អយើងក៏អាចជៀសផុតពីរឿងឆុងបាន 10% ដែរអញ្ចឹងរឿងងាយៗខ្ញុំគិតថាបងប្អូននឹងធ្វើទៅបានហើយបងប្អូនអាចធ្វើទៅជោគជ័យហើយសម្រាប់អំពីរឿងរ៉ាវរឿងដែលត្រូវធ្វើឲ្យយើងនាំលៀបនំជ័យនិងរឿងសំណាងល្អមកវិញបងប្អូនគួរតែរៀបចំនៅលេខសំណាងគួរតែរៀបចំនៅពណ៌សំណាងនិងទិសសំណាងអញ្ចឹងខ្ញុំសូមជម្រាបប្រាប់អំពីមនុស្សកាត់ឆ្នាំឆ្លូវនៅក្នុងរឿងរ៉ាវលេខសំណាងបងប្អូនគួរតែផ្លាស់ប្ដូរលេខចេញបើបងប្អូនមានលេខ0ដូចជាលេខ73លេខ48លេខ13អីហ្នឹងគឺជាលេខអន្តរាយទាំងអស់ហ្នឹងបងប្អូនគួរតែជៀសវាងទៅអាចនឹងថាបងប្អូនចាប់យកលេខថ្មីលេខល្អនៅក្នុងការរកស៊ីបងប្អូនអាចថាជាលេខសំណាងនៅក្នុងឆ្នាំ2026គឺជាលេខ526បងប្អូនប្រើលេខ526ក្នុងហ្នឹងគឺជាលេខដែលតំណាងសិរីសួស្តីលេខធាតុដីបូកជាមួយនឹងលេខធាតុភ្លើងដែលធ្វើឲ្យយើងនឹងបូកផ្សំគ្នាទៅវាកើតជារឿងហេងចូលមកកាន់ជីវិតហើយក៏ផ្ទុះលៀបផ្ទុះសំណាងតាមនឹងដែរបើនិយាយរឿងហិរញ្ញវត្ថុក៏អាចកើនឡើងនៅក្នុងចន្លោះលេខដែលយើងប្រើប្រាស់ហ្នឹងអញ្ចឹងក៏សូមទាញធម្មពលហេងហ្នឹង 10% ចូលមកកាន់ជីវិតយើងអញ្ចឹងលេខហ្នឹងគឺជាលេខដែលបងប្អូនគួរតែប្រើប្រាស់អាចនឹងថាបងប្អូនទៅទិញលេខទូរស័ព្ទថ្មីក្នុងដើមឆ្នាំថ្មីប្រើលេខកុងធនាគារលេខម៉ូតូឡានបងប្អូនទិញថ្មីនឹងមានលេខនឹងទៅដើម្បីបងប្អូនជួបនៅសំណាងល្អហើយក៏បងប្អូនអាចសម្រេចចិត្តនៅក្នុងកិច្ចការងារណាមួយនៅក្នុងថ្ងៃនឹងដែរឬក៏ខែដែលខ្ញុំជួយប្រាប់ខែ2ខែ5ខែ6អីហ្នឹងក៏ល្អដែរហើយនៅក្នុងរឿងលេខសំណាងនេះបងប្អូនគួរតែប្រយ័ត្នមែនតើគួរតែមើលមែនទែនបើយើងមានលេខឆុងគួរតែជប់ប្រើហើយចាប់យកលេខសំណាងសារឡើងវិញហើយសម្រាប់អំពីពណ៌សំណាងខ្ញុំសូមជម្រាបប្រាប់ថាបងប្អូនគួរតែប្រើប្រាស់នៅពណ៌លឿងពណ៌សនិងពណ៌ខៀវពណ៌3ពណ៌នេះជាពណ៌ដែលជំរុញធាតុបងប្អូនខ្លាំងហើយបើជាពិសេសបើយើងជាធាតុទឹកខ្សោយផងនោះយើងគួរតែប្រើប្រាស់ពណ៌ខៀវឲ្យខ្លាំងទៅដើម្បីទៅប្រឆាំងជាមួយនឹងធាតុភ្លើង
អញ្ចឹងធាតុទឹកទៅបង្ក្រាបធាតុភ្លើងហើយធាតុភ្លើងទៅបង្ក្រាបធាតុមាសអញ្ចឹងបើសិនជាបងប្អូនមានតួរាសីនៅក្នុងនឹងមានធាតុទឹកនិងធាតុមាសហើយធាតុទឹកយើងខ្សោយយើងគួរតែប្រើធាតុទឹកឲ្យខ្លាំងដើម្បីទៅបង្ក្រាបធាតុភ្លើងកុំឲ្យភ្លើងធ្វើអីធាតុទឹកយើងកើតដើម្បីឲ្យយើងនៅជួបនៅហេងហើយសំណាងល្អ 10% នឹងរត់មករកបងប្អូនហើយពណ៌ទាំងអស់នោះបងប្អូនអាចថាប្រើប្រាស់ជាមួយនឹងពណ៌កៅអៅពណ៌ខែគេងពណ៌កម្រាស់ពុកពណ៌ម៉ូតូពណ៌តុធ្វើការយើងនឹងបងប្អូនអាចច្នៃទៅតាមជាក់ស្ដែងបានដើម្បីធ្វើខ្លួនឯងទទួលបាននៅរឿងហេងរឿងលៀបរឿងជ័យអញ្ចឹងបងប្អូនអាចថាច្នៃទៅតាមជាក់ស្ដែងដែលបងប្អូនអាចច្នៃទៅបានទៅហើយសម្រាប់អំពីពណ៌ដែលបងប្អូនគួរតែជៀសវាងអាចនឹងថាជាពណ៌ត្រួយចេកជាពណ៌មួយឬក៏ពណ៌បៃតងពណ៌ហ្នឹងគេហៅថាពណ៌ដែលជួយជំរុញធាតុភ្លើងខ្លាំងមកដុតកម្លោចបងប្អូនឲ្យខ្សោយមកវិញសម្រាប់អ្នកធាតុទឹកអញ្ចឹងបងប្អូនគួរតែជៀសវាងពណ៌ហ្នឹងទៅបើសិនជាយើងជាមនុស្សធាតុទឹកបើអាចរៀបចំកម្មខ្សែដៃបតងខ្សែកអីពាក់ដែលត្រូវធាតុទៅដើម្បីទទួលបានរឿងសំណាងរឿងលៀបរឿងជ័យនៅក្នុងឆ្នាំ2026ហើយសម្រាប់អំពីទិសសំណាងវិញអញ្ចឹងទិសសំណាងសម្រាប់មនុស្សដែលកើតឆ្នាំឆ្លូវអាចនឹងថាប្រើប្រាស់ទិសខាងជើងនិងទិសខាងកើតទិសខាងជើងនិងទិសខាងកើតឬក៏ជើងកើតគឺជាទិសល្អសម្រាប់ជីវិតមនុស្សដែលកើតចំឆ្នាំឆ្លូវតែម្ដងអញ្ចឹងបងប្អូនដែលកើតចំឆ្នាំឆ្លូវគួរតែប្រើប្រាស់ទិសខាងហ្នឹងដើម្បីធ្វើខ្លួនឯងមានភាពរុងរឿងហើយជាឆ្ងាយពីរឿងឆុងរឿងសយអញ្ចឹងទិសហេងក៏នាំផលល្អលេខហេងក៏នាំផលល្អហើយពណ៌ហេងក៏នាំផលល្អអញ្ចឹង3នោះបូកយកគ្នាបាន 30% យើងបូកជាមួយតួរាសីយើងហេង 30% ទៅបាន 60 ហើយអញ្ចឹងធាតុដែលរឿងសយក៏ថយចុះទៅតាមនឹងដែរហើយបើយើងរៀបចំវត្ថុមង្គលផ្សេងទៀតគឺរាសីយើងឡើងទៅតាមនឹងទៀតហើយសម្រាប់ទិសឆុងបងប្អូនគួរតែជៀសវាងទិសខាងត្បូងព្រោះទិសខាងត្បូងជាទិសឆុង 100% នៅក្នុងឆ្នាំ2026ជាទិសអន្តរាយជាទិសវិនាសអញ្ចឹងបើសិនជាបងប្អូនមានផ្ទះមានសម្បែងបែរទៅទិសខាងត្បូងបងប្អូនចង់សាងសង់ផ្ទះនៅទិសខាងត្បូងអញ្ចឹងនៅក្នុងឆ្នាំ2026បងប្អូននឹងជួបប្រទះទៅរឿងសយរឿងចង្រៃនានាឬក៏រឿងលំបាកនានាបងប្អូនត្រូវជួបប្រទះអញ្ចឹងជួបបងប្អូននឹងជួបនៅបញ្ហាហើយវាបាត់ផ្លូវចិត្តកើនឡើងកាន់តែច្រើនអាចថាបែកបាក់គ្រួសារហើយខាត់បងទាំងអស់រឿងលៀបនឹងជ័យរឿងការរស៊ីនានាអញ្ចឹងជាចុងក្រោយបើសិនបងប្អូនមានចម្ងល់ចង់សាកសួរខ្ញុំអាច comment ខាងក្រោមវីដេអូនេះបានឬក៏តាក់ទងមកកាន់លេខ Telegram ខ្ញុំផ្ទាល់ក៏បានដែរជាចុងក្រោយខ្ញុំបាទសូមអរគុណសូមគោរពលា